ភារាយបើថ្ងៃក្រោយជុំជាអត់ទៅម៉ាយណែអត់ទៅម៉ាយចាំបើចេះទៀតបងចេងទាំងអងបាញ់កង់បាញ់រូបផប់ជីខូនចេងលេងមីវៃកាទេចេងលេងមកឈុតប្រុសស្រីប៉ុណ្ណឹងអញ្ចឹងកុំចាំយូរជីវិតនេះគ្មានផ្លូវដើរលោកនេះគ្មានកន្លែងទៅបាត់ត្រឹមអើEveryone, my name is Sita Bua Thong. See you soon, Phnom Penh, gặp DJ Mai. Sawatdee, mai lo leo na la. ក៏តបណៃតាំងក្មាប់ប៉ុណ្្នឹងមានអីមិនល្អក្មាប់ម៉ាត់ម៉ាត់ថាក្មាប់ម៉ាត់ម៉ាត់ឡើងក្មាប់ប៉ាត់ម៉ាត់អំទៀនហើយបងបងមិនណាឆឹងក៏ប្រាំងខ្ញុំតាំងតែចាំអត់តែមានលុយក៏បងអំជុំបើថ្ងៃមួយមានគេល្អជាងបងតើអូនបងបងបងទេត្រានត្រើខ្ញុំមើលឈ្មោះថាអូនមេចូលចិត្តតែខ្លួន60 CV ដែរញ៉ែញ៉ៃខកគេតែខ្ញុំតាជើងអូយតែដើរទៅណាប្រាប់ប្រតែមកទួថាតែខ្ញុំស្រឡាញ់គេមែនទេខ្ញុំស្រឡាញ់គេមែនទេស្រឡាញ់គេមែនទេចាំគាត់ខ្ញុំប្តីឯងសងសារប្រកាច់យើទៀតចុះថ្ងៃមានតូននៅកំពីអូប្តីជាខ្មែរឬជនជាតិខ្មែរចាំសិនជាមានជនជាតិស្លាញ់ស្លាញ់ហ៎យព្រោះអ្វីប្រធមអាចបានតែគុំនិយាយឈ្មោះគេនៅពីមុងអូនអូនអន់ចិត្តណាស់ណាស់ណងគុណไม่รักทําไมไม่บอกจิมี่จิมี่มาล่วงมาเลาะกันเล่นทําไมจิมี่จิมี่โอ้คนละใจมะมี่มะมี่ส
សបល់សសក៏តបណៃចឹងក៏មកប៉ុណ្ណឹងមានអីមិនល្អក៏មកណាត់ណាត់ថាក៏មកម៉ាប់ម៉ាប់ឡើងក៏មកប៉ាត់ម៉ាប់អូនឯងមកទាស់ឥឡូវមានប្តីប្រមាណហើយមានតែបងឯងមួយហ្នឹងហើយណាអប៉ែកមួយលែងទៅអស់ពីរហ្នឹងចឹង3ហើយចុះ3ទាំងបងឯងចុះបងឯងតម្រាំបានអូនហ្នឹងមានប្រពន្ធម៉ាចង់មានមនុស្សម្នាក់ប្រកប